បងប្អូនអរគ្នាខ្ញុំសូមសង្ខេបតាក់ទងជាមួយនឹងអ្នកគ្រូផ្លាយទុះទាយចុងក្រោយនៅលើកម្មវិធីទូរទស្សន៍មួយដែលមានឈ្មោះថាកម្មវិធីមើលឃើញខ្មោចណាហើយគាត់បានបកស្រាយពីការទុះទាយក្នុងឆ្នាំ2026ហ្នឹងបងប្អូនច្រើនមែនទែនខ្ញុំទៅបកប្រែរួចមិញហ្នឹងប៉ុន្តែខ្ញុំទៅផ្ទះវិញបានខ្ញុំបកស្រាយឲ្យបងប្អូនបានស្ដាប់នៅក្នុង YouTube Page សុកអានអ្នកដែលមិនទាន់បាន Subscribe ទៅ Subscribe ហេតុការណ៍នោះហើយទៅប៉ះពាល់ច្រើនមែនទែនបងប្អូនហើយអញ្ចឹងគ្រាន់តែវីដេអូនេះគឺខ្ញុំសង្ខេបឲ្យបងប្អូនបានដឹងខ្លះដោយសារថាសង្គ្រាមវាជិតចូលមកដល់ហើយប្រទេសមួយទៀតដែលកំពុងតែកើតសង្គ្រាមហ្នឹងគឺជាប្រទេសណាខ្ញុំប្រាប់បងប្អូនចោះណានៅក្នុងវីដេអូហ្នឹងណាអញ្ចឹង like follow share ឲ្យទៅដើម្បីយើងឈានទៅដល់ការទុះទាយដែលសង្ខេបនៅដោយខ្ញុំបាទសុកអានផ្ទាល់ហើយមួយទៀតហ្នឹងគឺយប់ហ្នឹងគឺខ្ញុំបានបង្ហាញពីការទុះទាយនឹងទាំងអស់ឲ្យបងប្អូនបានដឹងប៉ុន្តែនេះសង្ខេបឲ្យបងប្អូនបានដឹងឯងខ្លះខ្លះហើយនៅពេលដែលយើងនិយាយពីសង្គ្រាមកើតមកដល់ពិភពលោកកើតសង្គ្រាមមកដល់ជំងឺរាតត្បាតចូលមកដល់ហើយនឹងគេហៅថា El Nino El Nino ហ្នឹងតាក់ទងជាមួយនឹងនាគភ្ញាក់ហ្នឹងនាគភ្ញាក់ហ្នឹងវាមានតំបន់ខ្លះមានទឹកលិចលង់ព្យុះបោកបក់ឬក៏ស៊ូណាមីតំបន់ខ្លះមានការផ្ទុះភ្នំភ្លើងឆាបឆេះឬក៏មានការរញ្ជួយដីអញ្ចឹងទៅនេះគឺបញ្ហានាគភ្ញាក់ឲ្យគាត់លើកនឹងគាត់ច្បាស់មែនទេបងប្អូនហើយណាប្រាប់ប្រទេសប្រាប់អីត្រង់ត្រង់ហ្មងលែងមានអក្សរកាត់អក្សរអីទេណាអញ្ចឹងវីដេអូនេះខ្ញុំចង់និយាយពីអីវីដេអូនេះខ្ញុំចង់សង្ខេបដែលខ្ញុំបានបកប្រែមិញហ្នឹងគឺតាក់ទងនឹងសង្គ្រាមប្រទេសមួយកោះមួយណាកោះតៃវ៉ាន់និយាយឲ្យត្រង់កោះតៃវ៉ាន់ដោយសារតែគេជិះពី2ទៅ3ម៉ោងឯងអ្នកគ្រូផ្លាយទុះទាយមិញណាគាត់ថាកោះមួយហ្នឹងនឹងមាននាវាចម្បាំងជាច្រើនហ៊ុំព័ទ្ធហើយក៏នាវាមួយហ្នឹងសុទ្ធតែដឹកសុទ្ធតែគ្រឿងអាវុធផ្ទុកជាច្រើនដើម្បីច្បាំងដើម្បីបដូររបបនៅលើកោះមួយហ្នឹងណាបងប្អូនអញ្ចឹងបងប្អូនថាកោះអីគឺកោះតៃវ៉ាន់ហ្នឹងឯងបងប្អូនកោះតៃវ៉ាន់ហ្នឹងដោយសារអីយើងឃើញក្តៅមកប្រហែលថ្ងៃហ្នឹងដឹងណាអាខ្ទីនអាខ្ទីនវាមិនទៅប្រទេសចិនទៅប្រទេសចិនជួបជាមួយនឹងស៊ីជីនពីងហើយវាក៏និយាយថាកោះតៃវ៉ាន់គឺជាចំណែកមួយនៃប្រទេសចិនជាការគ្រប់គ្រងរបស់ប្រទេសចិនណាខ្ញុំបានបង្ហោះនៅក្នុង page អសតហើយបងប្អូនតាមដានចុច share ចុច like ចុច follow ប្រហែលជាបានតាន់ហើយណា page អសត page អីហ្នឹង share ហើយ follow ហើយទៅដឹងហើយអាខ្ទីនវាថាកោះតៃវ៉ាន់ហ្នឹងគឺជាផ្នែកមួយនៃប្រទេសចិនបានន័យថាវាជារបបនៃប្រទេសចិនណាដល់ពេលទៅក៏ក្រសួងនៅក្នុងប្រទេសចិនមន្ត្រីនៅក្នុងប្រទេសតៃវ៉ាន់ហ្នឹងគេចាប់ផ្ដើមចេញមកបកស្រាយថាមិនមែនទេមិនមែនជាកម្មសិទ្ធិរបស់ប្រទេសចិនឬក៏នេះទេអញ្ចឹងក៏គេបានបកស្រាយនៅក្នុងផុសមួយនឹងដែរហើយក៏ធ្វើឲ្យមន្ត្រីឬក៏ទូតនៅក្នុងតៃវ៉ាន់ហ្នឹងគេខឹងហើយគេបានប្រកាសថាចេះពេលគេប្រកាសថាគេដកស្រង់សម្ដីអនុទីនហ្នឹងគេប្រកាសថាគេនឹងបណ្ដេញចេញនៅពលករថៃទាំងអស់នៅក្នុងប្រទេសនៅក្នុងកោះតៃវ៉ាន់ហ្នឹងឲ្យរត់ទៅប្រទេសថៃវិញណាដោយសារតែអាទូទីនហ្នឹងវាយល់ពីតាក់ទងនឹងកោះតៃវ៉ាន់ហ្នឹងគឺជារបស់ចិនដែលវានិយាយណាដល់ពេលទៅពលករថៃហ្នឹងក៏ចេញឆ្លើយតបវិញគេថាវាឆ្លើយតបវិញថាចេះពលករថៃទាំងអស់សូមស្នើសុំឲ្យនាយករដ្ឋមន្ត្រីថៃអនុទីនហ្នឹងលាលែងពីតំណែងណាលក្ខណៈថាចោតប្រកាន់ហើយក៏ប្រកាសវិញណាអាពលករទាំងអស់ហ្នឹងវាមិនសុខចិត្តវាមិនស្អប់ឲ្យអនុទីនដែរវាថាឲ្យលាលែងពីតំណែងទៅចិត្តនិយាយអីឈួតឈួតចឹងអញ្ចឹងបងប្អូនគិតថារឿងទាំងអស់ហ្នឹងមិនដែរណាអញ្ចឹងខ្ញុំគិតថាបងប្អូនហើយកោះតៃវ៉ាន់ហ្នឹងនឹងមានសង្គ្រាមបាញ់បោះទៀតហើយណាក្នុងពេលឆាប់ឆាប់ហ្នឹងណាហើយអ្នកគ្រូផ្លាយនិយាយនៅក្នុងការបកប្រែខ្ញុំមិញដែរបងប្អូនគឺគាត់ថាកោះតៃវ៉ាន់ហ្នឹងគឺកំពុងតែមានកិច្ចព្រមព្រៀងមួយដ៏ធំមហាសាលមួយមែនតើដែលលក្ខណៈកិច្ចព្រមព្រៀងហ្នឹងអាចថាទិញសភាវុធចូលគាត់និយាយទៀតថាទិញសភាវុធចូលដើម្បីទប់ទល់ពីព្រោះអីសភាវុធទាំងអស់នៅក្នុងប្រទេសនៅក្នុងកោះតៃវ៉ាន់ហ្នឹងគឺមិនមែនសម្រាប់តែទប់ទល់ទេគឺលក្ខណៈថាទិញថែមហ្នឹងដើម្បីលក្ខណៈថាច្បាំងយកឈ្នះឬក៏អីវិញហ្មងបងប្អូនណាអញ្ចឹងខ្ញុំគិតថាសង្គ្រាមនេះខ្លាំងក្លាមែនតើបងប្អូនអើយខ្ញុំបកអត្ថបទនឹងឲ្យសាហាវមែនតើវាអាចនឹងកើតដែរបងប្អូនហើយណាមួយយើងមើលបច្ចុប្បន្នហ្នឹងគ្រាន់តែទំនាស់ពីសម្ដីជាមួយនឹងអានុទីនជាមួយនឹងទូតមន្ត្រីគេនៅក្នុងកោះតៃវ៉ាន់ហ្នឹងគេចេញបកស្រាយប៉ុណ្ណឹងយើងដឹង ទាស់តែងពាក្យសម្ដីគ្នាបាត់ចុះបើបដ ாய் ឲ្យទៀតហ្នឹងដឹងតាអាដំណើររឿងរ៉ាវទាំងអស់ហ្នឹងគឺនឹងមានបញ្ហាហើយអ្នកគ្រូផ្លាយក៏បានប្រាប់ទៀតដែរនៅក្នុងវីដេអូនោះគឺណាស់មានប្រទេសផ្សេងទៀតនៅមានការផ្ទុះភ្នំភ្លើងណាខ្ញុំប្រាប់ដែរចាំខ្ញុំបកស្រាយនៅក្នុងវីដេអូនោះមានផ្ទុះភ្នំភ្លើងមានរញ្ជួយដីណាហើយជាពិសេសហ្នឹងគឺថៃរងជាមួយនឹងជំងឺរាតត្បាតដ៏ធ្ងន់ធ្ងរមួយដែលឆ្លងពីសត្វកណ្ដុរហើយសត្វកណ្ដុរយើងឃើញមួយរយៈហ្នឹងគឺមានឈ្មោះថា Hanta virus ហ្នឹង Hanta virus ហ្នឹងអាហ្នឹងវាគ្រាន់តែជាផ្នែកមួយឆ្លងទូចតាចមួយមួយរយៈហ្នឹងណាប៉ុន្តែអ្នកគ្រូផ្លាយទុកទាយលើកហ្នឹងគឺអាជំងឺហ្នឹងរាតត្បាតគឺខ្លាំងហ្មងបងប្អូនអញ្ចឹងប្រទេសថៃនឹងមានបញ្ហាតាក់ទងជំងឺផងទឹកជំនន់ផងហើយខ្ញុំមិនដឹងថាអត្ថបទហ្នឹងអ្នកគ្រូផ្លាយគាត់ខ្លាចឬក៏គេគំរាមគាត់ទេគាត់លែងលើកថាប្រទេសថៃហ្នឹងលែងមានរំជួយដីលែងមានភ្នំភ្លើងផ្ទុះទៀតហើយលែងមានអីទៀតហើយដោយសារអីខ្ញុំមិនដឹងថាគេដាក់មួណាដាក់មួយអ្នកគ្រូផ្លាយកុំនិយាយពីហេតុការណ៍ប្រទេសយើងអីកុំឲ្យកើតអ្នកគ្រូថាអ្នកគ្រូផ្លាយថាប្រទេសយើងផុតអស់ហើយអញ្ចឹងគាត់និយាយអញ្ចឹងអាហ្នឹងប្រហែលជាអាចមានបញ្ហាណាមួយដែលគេមិនចង់ឲ្យអ្នកគ្រូផ្លាយនិយាយទៅគឺគេឲ្យនិយាយតែអ្វីដែលល្អល្អប៉ុន្តែគាត់និយាយដែរគាត់និយាយថារឿងគ្រោះទឹកជំនន់នេះគឺខ្លាំងក្លាបំផុតហើយមួយទៀតហ្នឹងគឺជំងឺរាតត្បាតចូលលក្ខណៈថាគាត់នេះវិញនេះគាត់កំពុងតែភ័យប្រហែលជាអាចមានអ្នកណាមួយដាក់បន្ទុកឲ្យគាត់ហើយបានគាត់លែងហ៊ាននិយាយពាក្យពិតទាំងអស់ហ្នឹងទៀតណាហើយសរិនថនហ្នឹងឯងមានពីណាទៀតសរិនថនស្អិចបច្ចរាអង្គហ្នឹងមិនចង់ឲ្យមានការជ្រួលច្របល់ខ្លាំងអញ្ចឹងក្នុងវីដេអូនេះគ្រាន់តែចង់និយាយថាសង្គ្រាមវាចូលមកដល់ហ្នឹងអាចជាមួយនឹងកោះតៃវ៉ាន់ដែលមានការហុំព័ទ្ធហើយមានភ្លើងឆេះលើទឹកជ្រៅច្រើនហ្នឹងហើយនេះវាចម្បាំងកំពុងតែហុំព័ទ្ធកោះហ្នឹងហើយធ្វើដើម្បីបដូររបបនយោបាយដ៏ធំធេងមួយណាអញ្ចឹងខ្ញុំគិតថាចិនវាយតៃវ៉ាន់មែនតើហើយណាបងប្អូនចិនណាគេចង់បានតៃវ៉ាន់ណាដោយសារតែតៃវ៉ាន់ជាប្រទេសមួយលក្ខណៈថាសម្បូរទៅពោពេញទៅដោយមនុស្សចេះមនុស្សឆ្លាតហើយមានគេហៅថាបច្ចេកវិទ្យាមួយដែលគេហៅថាការបង្កើតឈីបដាក់លើម៉ូតូឡានណាទូរស័ព្ទអីនានាអាឈីបអាហ្នឹងដូចខួរក្បាលអញ្ចឹងបងប្អូនណាគេចង់បានគេចង់គ្រប់គ្រងកោះហ្នឹងអញ្ចឹងបើគេគ្រប់គ្រងកោះហ្នឹងគឺគ្រប់គ្រងបានអ្វីគ្រប់យ៉ាងអញ្ចឹងបានចិនវាព្យាយាមអញ្ចឹងយើងមានចាំមើលតទៅទៀតថាវាទៅជាយ៉ាងណាអញ្ចឹងសង្គ្រាមនេះខ្លាំងក្លាមែនតើខ្ញុំគិតថាកើតហ្នឹងហើយនៅពេលនោះគឺខ្ញុំគិតថាអ្វីក៏អាចកើតឡើងបងប្អូនហើយកុំថាឡើយមីស៊ីលបងប្អូននុយក្លេអ៊ែរក៏អាចនឹងចេញមកដែរទាញចេញពីរូងចេញពីឃ្លាំងមកនេះណាមកប្រយុទ្ធប្រឆាំងហើយហើយប្រហែលខ្ញុំធ្វើវីដេអូមួយទៀតសម្រាប់បង្ហាញទៅអ៊ំពូមីយេតាឬក៏បងប្អូនដែលស្ដាប់វីដេអូខ្ញុំណាអ្នកដែល Subscribe អ្នកដែល Follow ខ្ញុំប្រហែលខ្ញុំចេញវីដេអូមួយទៀតតាក់ទងនឹងតើនៅពេលដែលសង្គ្រាមពិភពលោកមកដល់ហ្នឹងប្រទេសយើងមានប៉ះពាល់ដែរទេពិភពលោកហ្នឹងនិយាយមែនប្រទេសយើងពិភពលោកហ្នឹងបូកទាំងអស់គ្រប់ប្រទេសតើមានប៉ះពាល់ដែរទេអញ្ចឹងខ្ញុំនឹងចេញវីដេអូមួយទៀតណាឲ្យបងប្អូនបានដឹងអញ្ចឹងបានដឹងថាចង់ដឹងថាតើពេលដែលនុយក្លេអ៊ែរផ្ទុះគេដែលគេបាញ់បោះគេបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរៀងខ្លួនហ្នឹងតើយើងប៉ះពាល់អត់បងប្អូន share វីដេអូនេះហើយវីដេអូក្រោយខ្ញុំនឹងនិយាយបងប្អូនត្រូវដឹងថាបងប្អូនឃើញផ្ទុះប៊ីងប៊ូងរាល់ដងហ្នឹងពួករ៉ុកែតពួកមីស៊ីលពួកគ្រាប់បែកធំអីណាតែបងប្អូនត្រូវដឹងថានុយក្លេអ៊ែរពាក្យថានុយក្លេអ៊ែរហើយបងប្អូនណាខ្លាំងក្លាណាស់បងប្អូនខ្លាំងក្លាមែនទែនបងប្អូនដឹងទេពិភពលោកហ្នឹងពិភពលោកទាំងអស់ទាំងរុស្ស៊ីទាំងចិនទាំងអាមេរិកទាំងកូរ៉េទាំងបណ្ដាប្រទេសផ្សេងដែលមាននុយក្លេអ៊ែរទាំងអស់ហ្នឹងណាគេសរុបចូលគ្នាបងប្អូនគេថាអាចបំផ្លាញផែនដីដែលយើងកំពុងតែដេកកំពុងតែឈរកំពុងតែជន់ហ្នឹងបាន10ដងបើសិនជានុយក្លេអ៊ែរទាំងអស់ហ្នឹងផ្ទុះណាហើយបងប្អូនគិតមើល10ដងគ្រាន់តែចំហាយគ្រាន់តែរលកអាកាសគ្រាន់តែរំសៀវណាតែប៉ះលើយើងអីលើយើងក៏មានជំងឺក៏មាន បញ្ហាសុខភាពហើយកុំថាឡើយនេះបងប្អូនសំបីតែដំណាំដាំដុះអាកាសធាតុអាកាសអីហ្នឹងក៏ប្រែប្រួលគ្រប់បែបយ៉ាងដែរណាអញ្ចឹងអានេះខ្ញុំគ្រាន់តែសង្ខេបឲ្យបងប្អូនបានដឹងទេយើងនឹងលំអិតនៅយប់ហ្នឹងឥឡូវពងហាត់ប្រាណបន្តិចថាវាមានអីកើតឡើងអញ្ចឹងបងប្អូនចង់ដឹងព័ត៌មានថែមទៀតបងប្អូនគួរតែ like គួរតែ share គួរតែ follow ជាពិសេសអ្នកដែលមានអំពូមេយាយតាដែលមានកូននៅក្រៅប្រទេសនៅអីហ្នឹង call ប្រាប់គាត់ឲ្យប្រុងប្រយ័ត្នឲ្យបានខ្ពស់ណាពីព្រោះអីយើងចូលមកដល់ហើយកុំថាឡើយអ្នកគ្រូផ្លាយលោកយាយបាបាវង្កាព្រះអង្គចាំមនីក៏មានសង្ឃដីកាដែរហើយអានក៏គិតថាអាចកើតឡើងដែរអាមួយធ្វើវីដេអូហ្នឹងខ្ញុំគិតថាអាចនឹងកើតមិនអាចកើតបណ្ដោយណាព្រោះយើងឃើញខ្ញុំមិនស្ទង់ស្ទាបទៅតាមអ្នកគ្រូណាខ្ញុំមើលបច្ចុប្បន្នកាលដែរតើវាមានទំនាស់អីពាក្យសម្ដីអីខ្លះទៅលើប្រទេសនានាទាំងអស់ហ្នឹងឥឡូវខ្ញុំឃើញច្រើនមែនតើអញ្ចឹងវីដេអូនេះខ្ញុំអត់បានធ្វើជាលក្ខណៈថាដាក់អំណះអំណាងឲ្យបានឃើញទេដោយសារខ្ញុំនៅក្រៅអញ្ចឹងចាំខ្ញុំទៅធ្វើបកប្រែវីដេអូអ្នកគ្រូផ្លាយវិញខ្ញុំនឹងដាក់អំណះអំណាងឲ្យបងប្អូនបានដឹងទាំងអស់គ្នាណាថាវាហេតុអីបញ្ហាអីប្រទេសអីខ្លះអញ្ចឹងបងប្អូនដែលទស្សនាវីដេអូខ្ញុំធ្វើអារម្មណ៍ឲ្យល្អកុំភ័យកុំស្លន់កុំស្លោធ្វើអារម្មណ៍មួយអ្វីដែលនឹងកើតវានឹងកើតណាគ្រាន់តែពេលដែលវាកើតយើងចេះប្រុងប្រយ័ត្នយើងប្រេះប្រុងប្រៀបអីខ្លះអានបានតែត្រឹមផ្ញើសារឲ្យបងប្អូនបានដឹងទេបើឲ្យជួយមិនដឹងថាជួយអីបានបងប្អូនក្រៅពីផ្ញើសារហ្នឹងជាការធ្វើវីដេអូប្រាប់បងប្អូនថាធ្វើម៉េចអញ្ចឹងណាបើសិនជាទាំងអស់ហ្នឹងវាកើតឡើងមានតែប្រាប់វិធីការពារបើមនុស្ស clear ផ្ទុះមានតែប្រាប់ពីវិធីការពារវិធីរស់នៅប្រចាំថ្ងៃរស់រានមានជីវិតជាមួយនឹងការផ្ទុះ nuclear ផ្ទុះអីហ្នឹងហើយតើយើងត្រូវរស់នៅយ៉ាងម៉េចយើងត្រូវធ្វើអីខ្លះយើងត្រូវដាំដុះអីខ្លះយើងត្រូវមានអ្វីខ្លះដើម្បីបំរុងអញ្ចឹងណាខ្ញុំមានតែប្រាប់បងប្អូនប៉ុណ្ណឹងមានតែសារដាស់តឿនប៉ុណ្ណឹងបើឲ្យខ្ញុំមានលុយរាប់លានរាប់អីទៅជួយបងប្អូនអាហ្នឹងអាលក្ខណៈថាទៅជួយឲ្យឃើញលទ្ធផលបណ្ដោយតែមានតែប្រាប់ដំណឹងទៅធ្វើខ្លួនឯងទៅព្រោះខ្ញុំមិនមែនអ្នកមានអីណាបងប្អូនតាឥឡូវប៉ុណ្ណឹងបាទបងប្អូនណាអញ្ចឹងយើងទៅផ្ទះវិញចាំយើងគិតទៀតនឹងធ្វើវីដេអូពីអ្នកគ្រូផ្លាយទៀតណាហើយកើតមិនកើតអីមិនបាច់ទៅបន្ទោសមិនបាច់ទៅបន្ទោសអ្នកគ្រូឬក៏អាសុកអានអាអ្នកធ្វើវីដេអូហ្នឹងទេវាគ្រាន់តែចង់ឲ្យយើងសុខសប្បាយទាំងអស់គ្នាយើងគ្រាន់ឲ្យដឹងពីការព្យាករនៃប្រទេសគេណាហើយណាមួយយើងមើលបច្ចុប្បន្នដែរយើងមិនមែននេះទេអញ្ចឹងក៏ជឿទៅមិនជឿក៏អស់រំលងឬក៏អីទៅយើងមិនបាច់ទៅសាងគំនុំមួយគ្នាទេដោយសារតែខ្ញុំខ្មែរហ្នឹងបងប្អូនហើយបងប្អូនក៏ខ្មែរដូចគ្នាយើងមិនបាច់សាងទេបើអាអ្នកដែលចង់បង្កចំនួនឬក៏ជេរតិចទៀនខ្ញុំអីនៅក្នុងវីដេអូហ្នឹងហើយជាតិសាសន៍ផ្សេងហើយជេរអញទៅអញគ្រាន់តែចង់ឲ្យប្រជាជនអញសុខសប្បាយណារស់នៅដោយសុខដុមរមនាទេអញ្ចឹងបានហើយបងប្អូនអរគុណជូនពរមានសុខភាពល្អយប់ដែរហើយមានជំងឺកាពះវានៅដងបាតដងច្រមុះរោគស្ត្រីធ្លាក់សកូនខ្ចីទាស់អីអាចតាក់ទងភក្សុទ្ធបុរាណខ្មែរសញ្ញាអង្គបានមួយឈុតជាដាច់ឬក៏អ្នកទឹមកាត់ប្រាក់កន្លះឈុតទេជាដាច់ហើយអញ្ចឹងអរគុណជូនពរមានសុខភាពល្អក្នុងកំឡុងពេលនេះរក្សាសុខភាពមែនតែនអ្នកចាស់អ្នកអីហ្នឹងត្រូវចេញញើសជាប្រចាំថ្ងៃបើអត់ចេញញើសបងប្អូនតែសុខភាពទ្រុឌទ្រោមហើយកំឡុងពេលនេះអាចនឹងមានបញ្ហាច្រើនប្រឈមណាព្រោះទៅពេទ្យទៅអីហ្នឹងមិនមែនអស់តិចទេបងប្អូនណាហើយណាជញ្ជក់យកតែម្ដង